Washington. បាទតើតើនឹងគណៈបកប្រឆាំងវិញម្ដងមន្ត្រីគណៈបកសង្គ្រោះជាតិនៅខេត្តស្ទឹងត្រែងនៅតែប្រកាន់ជំហរថានឹងមិនចោះចូលជាមួយនឹងគណៈបកកម្មាធិការឡើយបើទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយរួចទៅហើយក្តីតែយ៉ាងណាពួកគេបារម្ភពីផលប៉ះពាល់វិជ្ជមានទៅដល់ប្រជាពលរដ្ឋទាំងផលវិបាកនៅក្នុងការរៀបចំសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ថ្មីដែលប្រជាពលរដ្ឋមិនបានបោះឆ្នោតឲ្យពីរដ្ឋធានី មន្ត្រីគណៈបកសង្គ្រោះជាតិខេត្តស្ទឹងត្រែងឲ្យដឹងនៅថ្ងៃទី15ខែវិច្ឆិកាថាស្លាកសញ្ញាគណៈបកសង្គ្រោះជាតិរាប់រយផ្ទាំងនៅខេត្តស្ទឹងត្រែងត្រូវបានសមាជិកចុះរុះរើរួចអស់ហើយរីឯរចនាសម្ព័ន្ធគណៈបកទូទាំងខេត្តក៏ត្រូវបានរំលាយអស់ដែរក្រោយពីគណៈបកប្រឆាំងត្រូវតុលាការកំពូលរំលាយចោលកាលពីពេលថ្មីៗនេះអតីតអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តស្ទឹងត្រែងលោកសាតសិនឲ្យដឹងថាគោចូលបមិ
ក្នុងបំណងអូសទាញឲ្យចុះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចក៏ប៉ុន្តែពួកគេបានបដិសេធ លោកបន្តថារហូតមកទល់ពេលនេះទើបតែមានមន្ត្រីគណៈបកសង្គ្រោះជាតិមួយរូបប៉ុណ្ណោះបានចុះចូលជាមួយគណៈបកកណ្ដាលអំណាចគាត់ប្រាប់ថាគាត់ជាពលរដ្ឋជាម្ចាស់ឆ្នោតគាត់អត់តក់ស្លុតទេនៅពេលណាមានគណៈបកសង្គ្រោះជាតិត្រឡប់មកវិញឬមិនមានគណៈបកសង្គ្រោះជាតិត្រឡប់មកវិញប៉ុន្តែនៅមានគណៈបកណាដែលប្រកាន់នៅរបប យោបាយតលិទ្ធិប្រជាធិបតេយ្យសេរីហុកហុកប៉ាគ្រប់សិទ្ធិមនុស្សចឹងគាត់ត្រៀមខ្លួនជានិច្ចនិងបោះជូនគណៈបកនោះជនជាដើមភាគតិចម្នាក់នៅឃុំសំអាងស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី 9 ពីគណៈបកនយោបាយណាមួយដែលជំរុញគណៈបកសង្គ្រោះជាតិបានហើយពួកគេនឹងត្រៀមខ្លួនរួចជាស្រេចក្នុងការបោះឆ្នោតផ្លាស់ប្តូរជីវវិជ្ជមានលោកអំពីវនីវឲ្យសហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិអន្តរាគមន៍រកមធ្យោបាយដាក់សម្ពាធឲ្យរដ្ឋាភិបាលកម្ពុជាបើកឱកាសឲ្យគណៈបកសង្គ្រោះជាតិចូលរួមឆាកនយោបាយឡើងវិញតើរងឯងជួយរងខ្លាំងមករឿងគេរំលងគណៈបកសង្គ្រោះជាតិនោះខ្ញុំព្រួយខ្លាំង ទីមួយខ្ញុំរំវល់ទៅផ្នែកក្រុមកាប់សម្លាប់ជាប្រវត្តតាមពើចិត្តគេកាប់បំផ្លាញទៅឈើតាមពើចិត្តរបស់គេទីមានបាក់តែមួយតាមសម្ពើចិត្តរបស់គេធ្វើគេចង់ចាប់អ្នកណាគុកគេចង់អញ្ចោអ្នកណាក៏ដោយពួយរំខ្លាំងអតីតមេឃុំស្រែគោមកពីខាងគណៈបកសង្គ្រោះជាតិជាប់ឆ្នោតពីអាណត្តិមកហើយលោកសៀមមេគង្គឲ្យដឹងថាមេឃុំថ្មីនឹងចំនួនតំណែងលោកនៅពេលឆាប់ៗនេះគណៈដែលអាជ្ញាធរស្រុកបានប្រកាសដកតំណែងលោកកាលពី
ปัจจุบันนี้ปุกเกจัดตุกทาสันลักษณะนั่งชั้นเตะระบบปุกเกกันลองตื้อเตร์กิโยมกเลนซอยจิชาลักคาวน์คาดบองทนเทียนรอดอัดประหยัด บางโอนแต่อ้อเลี้ยงบางโอนเมื่อเรียกเส้นหายปัจจัยยังชมเมียนกาสอบได้นะแต่บางโอนบานคอมบอสนอตอัดเราจะเกิดชมชมบานบัมราบางโอนแต่ถ้าอ้อเสียอ้อพิจิตรีครามจึงปัจจัยอะไรเตยยังชมส่งเปลี่ยนบางโอนแต่อ้อส่งไอ้เราเพียรสมทุนงานไทยชมหนึ่งแคลมนาคุณยังเจียเจ้าเมียนแต่เรียมได้รอบส่งเปลี่ยนเนี่ยแต่บางโอนแต่บานเราจะเกิดชมทุกชมหนึ่งคำฝังเปล่งเจ้าไงนำมวยดาวชมเมียนกาออกชมหนึ่งหมดจูนบัมราบางโอนแต่อ้อ มนตรีสังคมสเวิร์ลเมอร์เคยท้าพอดวิบะฉลาดจมปูการุมเรียกคณะปะสังครูเชียดรวมเมียนพอลปะปอลจีอาวิจิมินภายในอภิบาลกัญญาอ้อในมูลฐานนึ่งกาตามดานเลือกกาบ่มพลายทนเทียนทอมเชียดได้หากัตถาอันซาลูกซอนเจย์บัญเจ้าท้าการุมเรียกคณะปะสังครูเชียดนึ่งปะปอลทุนโง่ดอดำนาการเรียบจอมสมาชิกกรมประชาคมสกัดทำไมนึ่งเพียบมันจอมสำรองคณีระเวียงปูรอดนึ่งสมาชิกกรมประชาทำไมได้ปูรอดมันบ้านบ่ชนาทเอาไว้ปูลคมเทนะในการุมเรียกคณะปะสังครูเชียดนี่เป็นเมีย
ลูกซอนเจย์เมื่อเคยท้าการรุมเรียกคณะปะสังกรุจิตคือจะกะใบบะสามกิจิตได้จากอัติปุระเคราะห์ดอลปูรอดเจียมจัดชนาวแต่งแนวความตรอปะการอำนาจหนึ่งแนวความตรอปะประชังก
ខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកលានទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានី Washington សូមអញ្ជើញអស់លោកលានរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលបន្តិចទៀតនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ផ្ដោតអំពីប្រជាប្រដ្ឋខ្មែរអាមេរិកមកពីបណ្ដារដ្ឋផ្សេងផ្សេងបញ្ចេញមតិប្រតិកម្មនិងទស្សនៈផ្សេងផ្សេងគ្នាជុំវិញការរំលាយគណៈបកសង្គ្រោះជាតិនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រីបទសំភារបាទសកម្មជនគណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋមកពីរដ្ឋផ្សេងផ្សេងគ្នានៅសហរដ្ឋអាមេរិកបានជួបជុំគ្នានៅទីក្រុង Lowell រដ្ឋ Massachusetts ដោយបានបញ្ចេញប្រតិកម្មយ៉ាងខ្លាំងទៅលើរដ្ឋាភិបាលលន់សែនដែលបានរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកានេះគឺជាការជួបជុំលើកទី1ដែលមានអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីក្រុមតំណាងរាស្ត្រនិងអតីតឧបនាយករដ្ឋមន្ត្រីលោកលឺឡៃស្រេងនិងអភិបាលក្រុង Lowell បានចូលរួមបន្ទាប់ពីរដ្ឋាភិបាលរំលាយគណៈបកប្រឆាំងពលរដ្ឋនិងសកម្មជនទាំងនោះមិនបានទទួលស្គាល់រាជរដ្ឋាភិបាលនិងចាត់ទុកលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីខុសច្បាប់ហើយថារបបបច្ចុប្បន្នដោយរបបខ្មែរក្រហមជាដើមសូមអញ្ជើញលោកនាងស្ដាប់ការបញ្ចេញមតិប្រតិកម្មនិងទស្សនៈរបស់គាត់ជុំវិញករណីការរំលាយគណៈបកសង្គ្រោះជាតិតាមរយៈការសាកសួររបស់លោកជុនច័ន្ទបុត្រដូចតទៅបាទជំរាបសួរបាទក្មួយមកពីខាងណាវិញខ្ញុំរស់នៅទីក្រុង Lowell រដ្ឋ Massachusetts ជាអ្នកគាំទ្រសង្គ្រោះជាតិឬមួយក៏ជាសមាជិកនៃគណៈបកសង្គ្រោះជាតិទេខ្ញុំអាចនិយាយបានថាមិនខ្ញុំនៅកដាខ្ញុំមិនគាំទ្រគណៈបកសង្គ្រោះជាតិឬមួយគណៈបកប្រជាជនទេប៉ុន្តែខ្ញុំជាអ្នកតាមដាននយោបាយសង្គមនៅបាយស្រុកខ្មែរយើងអូនយល់យ៉ាងណាដែរចំពោះដែលតឡាការកំពូលនៅក្រុងភ្នំពេញនេះរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងមកនេះក្មួយមានចំណាប់អារម្មណ៍បែបណាដែរខ្ញុំគិតថាមានការសោកស្ដាយដោយសារថាប្រទេសមួយយើងចង់មានការប្រកួតប្រជែងទាំងគណៈបកស្របនិងគណៈបកប្រឆាំងដើម្បីឲ្យប្រទេសមួយទៅមុខដូចជានៅសហរដ្ឋអាមេរិកក៏ដោយយើងមានទាំងខាងប្រឆាំងនិងខាងស្របដើម្បីរុញប្រទេសមួយទៅមុខប្រសិនបើយើងមានតែឯកភាគីឡើយគណៈបកតែមួយអញ្ចឹងវាធ្វើឲ្យមានការផ្ដាច់ការប៉ុន្តែខ្ញុំឃើញថាប្រទេសផ្ដាច់ការមួយចំនួននៅតែអភិវឌ្ឍដូចជាប្រទេសសិង្ហបុរីជាដើមទោះបីជាគេផ្ដាច់ការប៉ុន្តែប្រទេសគេនៅតែទៅមុខអញ្ចឹងខ្ញុំចង់ឃើញថាប្រសិនបើគាត់ផ្ដាច់ការសូមឲ្យប្រទេសមួយមានការអភិវឌ្ឍដូចជាបញ្ហាសុខភាពបញ្ហាសុខភាពចោលជាតិខ្លាំងនៅប្រទេសកម្ពុជាក្មួយមានប្រសាសន៍មិញថាប្រទេសកម្ពុជាផ្ដាច់ការហើយចង់ឲ្យមានទាំងគណៈបកប្រឆាំងមានទាំងគណៈបកដែលគ្រប់គ្រងអំណាចផងក៏ប៉ុន្តែថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការរំលាយគណៈបកសង្គ្រោះជាតិនេះមិនមែនមានន័យថាធ្វើឲ្យប្រទេសកម្ពុជាគ្មានគណៈបកដទៃទៀតទេលោកថានៅមានគណៈបកច្រើនទៀតណាស់នៅក្នុងប្រទេសកម្ពុជាតើក្មួយគិតយ៉ាងម៉េចដែរខ្ញុំគិតថាទោះមានគណៈបកផ្សេងទៀតប៉ុន្តែវាគណៈបកទាំងនេះជាគណៈបកតូចតូចហើយមិនមែនជាឡែកគូប្រកួតចម្បងសម្រាប់ប្រទេសកម្ពុជាខ្ញុំចង់ឃើញមានគណៈបកចម្បងដូចជាពិសេសគណៈបកសង្គ្រោះជាតិដើម្បីមានប្រកួតប្រជែងស្មារតីហើយខ្ញុំគិតថាគណៈបកតូចតូចមួយចំនួនអាចជាការបង្កើតឡើងដោយគណៈបកកាន់អំណាចនៅស្រុកខ្មែរអញ្ចឹងវានៅតែដូចជាឆាកល្ខោនមួយដែលមិនមែនជាការពិតអរគុណបាទជំរាបលាបាទបាទសូមជំរាបសួរបាទបាទបងស្រីមកពីខាងណាវិញដែរខ្ញុំនៅ Lowell ខ្ញុំជាសមាជិកគណៈបកសង្គ្រោះជាតិជាអ្នកគ្រប់គ្រងឬមួយក៏ជាប្រជាពលរដ្ឋសាមញ្ញធម្មតាចង់តែបើស្ដាប់ឲ្យដឹងការងារនយោបាយទេខ្ញុំជាអ្នកគ្រប់គ្រងហើយក៏ជាអ្នកដូចថាជួយជាសកម្មជនដែរនៅទីនេះនៅ Lowell នេះចា៎បាទជាសកម្មជនគណៈបកសង្គ្រោះជាតិមកពេលនេះតើមកចង់ធ្វើអីដែរចូលរួមដើម្បីចូលរួមជាមួយប្រជាជនខ្មែរទាំងអស់នៅលើពិភពលោកហ្នឹងដើម្បីប្រឆាំងនឹងដែលហ៊ុនសែនគេតំតារំលាយគណៈបកសង្គ្រោះជាតិនៅថ្ងៃទី16ខែទី
ដល់6នេះដែលធ្វើឲ្យលទ្ធិប្រជាធិបតេយ្យឥឡូវរលត់អស់នៅដូច្នេះពួកយើងទាំងអស់គ្នាដែលយកខ្មែរហ្នឹងគឺអត់សុខចិត្តទេដើម្បីចាំឲ្យបានប្រទេសជាតិយើងរួចនៅរបៀបដូចប្រទេសសេរីមានលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវដូច្នេះយើងទាំងអស់គ្នាតតក្រោកឈរឡើងទាំងអស់គ្នាមិនថានៅទីណាទេត្រូវតែរួមគ្នាដើម្បីប្រទេសជាតិយើង ជាសកម្មជនគណៈបកសង្គ្រោះជាតិនៅឯបរទេសបែបនេះតើធ្វើអីបានខ្លះសម្រាប់គណៈបកសង្គ្រោះជាតិអាចធ្វើបានដែរជាសម្លេងដូចថាយើងជាយើងនាំគ្នាដើម្បីរួមគ្នាទៅដើម្បីឲ្យបណ្ឌិតជាតិគេដឹងថាអូជនជាតិខ្មែរយើងនៅស្រុកគេធំដូចថារួមគ្នាមិនពេញចិត្តនឹងមេដឹកនាំហ៊ុនសែន ក៏ប៉ុន្តែតើជាសកម្មជនធ្វើអីខ្លះដើម្បីជួយដល់គណៈបកសង្គ្រោះជាតិជាក់ស្ដែងតែម្ដងតើអ្វីខ្លះដែលអាចចូលរួមបានដើម្បីជួយគណៈបកសង្គ្រោះជាតិចាជួយរួមដូចជាមានការជួបជុំហើយចំណាយពេលវេលាហើយនឹងថវិកាលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដល់មិនមែនដើម្បីទៅដើម្បីជាតិយើងយើងត្រូវតែលះបង់បើយើងអត់ចំណាយហើយលះបង់ពេលស្រឡាញ់តែមាត់យើងទៅមិនរួចដូច្នេះយើងត្រូវតែ ចំណាយពេលវេលាឲ្យលុយទៀតបានអ្វីដែលតំណាងរាជគណៈបកសង្គ្រោះជាតិអ្វីដែលលោកសំរងស៊ីដែលជាអតីតស្ថាបនិកនៃគណៈបកសង្គ្រោះជាតិហើយឥឡូវទើបនឹងវិលចូលមកគណៈបកសង្គ្រោះជាតិវិញមានប្រសាសន៍ថ្ងៃនេះហ្នឹងតើអ្វីខ្លះដែលអាចត្រឡប់យកទៅផ្ទះវិញហើយចងចាំបានចំពោះសារសំខាន់នៃកិច្ចប្រជុំល្ងាចនេះបាទសារសំខាន់នៃកិច្ចប្រជុំនេះគឺឲ្យយើងមានសង្ឃឹមឡើងកុំឲ្យបាក់ទឹកចិត្តអីពីព្រោះអីមកយ៉ាន
ពីព្រោះអីយើងនៅមានបរទេសគេគ្រប់គ្រងហើយគេនឹកឃើញរឿងថ្ងៃ23តុល្លាត្រូវរំលឹកឡើងវិញដូច្នេះត្រូវតែមានសង្ឃឹមអរគុណបាទបាទជម្រាបសួរមួយជម្រាបសួរបាទមួយចូលរួមក្នុងពិធីល្ងាចនេះចូលរួមក្នុងនាមជាអ្វីដែរខ្ញុំគឺជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិម្នាក់ អ្វីដែលខ្ញុំចង់សួរនៅពេលដែលក្មួយស្ដាប់ការឆ្លើយឆ្លងរវាងតំណាងនៃគណៈបកសង្គ្រោះជាតិមកពីបណ្ដារដ្ឋផ្សេងៗហើយនឹងសាររបស់តំណាងរាស្ត្រហើយនឹងសាររបស់លោកសំរងស៊ីដែលជាស្ថាបនិកគណៈបកសង្គ្រោះជាតិហើយឥឡូវនឹងវិលចូលមកជាសមាជិកសាមញ្ញនៃគណៈបកសង្គ្រោះជាតិវិញអ្វីខ្លះដែលបងស្ដាប់បានហើយបងមានមតិបែបណាដែរបាទបាទអ្វីដែលខ្ញុំស្ដាប់បានហើយនឹងមតិរបស់ខ្ញុំគឺខ្ញុំគ្រប់គ្រងនៃការ
away that can up petition get to lining, tang be mud mounting, good and way that room leg and up high look some season, got little lamp bit of nine, was out of junk up in a pass of Rochit. High junk, mud and crowd, I like a conga room lane die, I like got Joma Wing, critical of a Zabota. គណៈបកសង្គ្រោះជាតិឥឡូវកំពុងតែត្រូវការប្រមូលមេដឹកនាំមកជុំគ្នាម្ដងទៀតដើម្បីធ្វើឲ្យអ្នកបានរត់ទៅខាងដោយកັບវិមុននោះទៀតសហសំខាន់អីទៀតដែលពូស្នាប់បានក្នុងពិធីនេះមិញគឺថាគណៈបកសង្គ្រោះជាតិមិនបែកគ្នាគឺនៅតែរួបរួមគ្នាជានិច្ចមិនថាក្នុងកលៈទេសៈបែបណាក៏ដោយគឺពួកគាត់លោកកឹមសខានិងលោកសំរងស៊ីនឹងនៅតែចាប់ដៃគ្នា ដំណើរការទៅមុខទៅបីជាមានសម្ពាធពីរដ្ឋាភិបាលយ៉ាងណាហើយគឺដោយពាក្យសម្ដីរបស់លោកកែមលីបានសំនិយាយថាជួយទឹកផ្នែករបស់យើងហើយបន្តដំណើរទៅមុខទៀតតើក្នុងនាមប្អូនដែលជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅឯបរទេសនេះតើជួយទឹកផ្នែកហើយនេះបន្តទៅមុខទៀតនិងបន្តដំណើរទៅមុខទៀតនឹងបែបណា បែបការបោះឆ្នោតដោយសេរីហើយនឹងយុទ្ធធរដើម្បីផ្លាស់ប្ដូរដើម្បីនាំមកលទ្ធិប្រជាធិបតេយ្យមកជួបប្រទេសកម្ពុជាយើងតរបានបោះឆ្នោតបែបណាបើគណៈបកសង្គ្រោះជាតិត្រូវគេលុបឈ្មោះចេញពីបញ្ជីគណៈបកស្លាកសញ្ញាគណៈបកត្រូវគេលុបចេញហើយទៅមន្ត្រីជាន់ខ្ពស់អ្នកនយោបាយសំខាន់ដែលជាក្បាលម៉ាស៊ីនរបស់គណៈបកសង្គ្រោះជាតិទាំង118នាក់ត្រូវគេរៀបរៀងមិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំនោះ នេះហើយជាទឹកផ្នែករបស់យើងកពុទឹកផ្នែករបស់យើងគឺអ្វីដែលយើងពងរងគ្រោះនឹងហើយឥឡូវយើងត្រូវជួយទឹកផ្នែកនឹងចេញយើងត្រូវទៀមទីឲ្យមានសិទ្ធដើម្បីចូលរួមធ្វើនយោបាយមកវិញដើម្បីដូចជាលោកសំស៊ីហើយនឹង
đập nang đi thằng o cặp bông ở thôi cà rốt ngay nơi tam mật đa và tết xem xây nó cứ đập mấy anh đã chết con trâu hay đang đa sầm biết từ lúc thà bà lộ hôn sai có mấy thôi dương miền tập này tiệt cứ dương tới chút tập này đang chèn đập mấy dương miền lật thị miền sét đập mấy thôi cà châu rùm cà bắc nào làm mình chẳng tôn sừng khâm ta cái nắp ba sừng cù chiết mình du mình chạp tế prehatết này cái nắp ba sừng cù chiết nâng nừng rẻ la vĩnh hay nừng ai ban châu rùm cà bắc nào chăn pi bòn đập mấy này nhóm sừng khâm bị chèn bù nhóm sừng khâm giang bất mòn được đi chưa sôm ơi hai thọ bay giang đại phu ơi tôn sừng khâm ta cái nắp ba sừng cù chiết prehatết này nạ pa sung cruz chiết này ai dễ hàng vinh bàn này. Tí mũi cứ chiết chân không ai, chiết chân không ai chẳng khăn ông làm cái, bữa tay cứ ngớp chọc lăng à lời này. Hay đôi chân đang xả với cao bị môn nó tăng bị chín năm cay chiến, social media việt mình toàn mang từ lồng từ lề chẳng phong. Hay cái nạ pa phải chăng ai ngớp lăng hồ đó, phải chụp bon khăn làm phần năng. Hay lấy cho tùm rộm tại technology việt đa đó cũng được này. Hay chiết chân dương miền cao vô đằng trán, chiết chân dương miền cao vô đằng trán bảy này. รถถังบ้าปีบักนกาคอนโทรลไฮบอลนาปฏิออนตะเชียดนี่นี่ก็เกจับรามกอมตรงกันแต่ครั้งกิคืนจงเบอร์มันซ้ำมารมเราบอรถถังบ้ากันแต่ชาวบ้านหลังชาวบ้านหลังถอยพวกเกดสัมเพียกันในครั้งหลังแต่รถถังบ้าไฮมุจิตคือเนสนาฮาเชียดเนี่ยและทิพย์เชียดแทบไรอย่างอ้อมหมอกรุมขณีจิตลงมวยไฮยมกันตาต่างต่างใบต่างไฮแต่อาจุยเอาขณะปัสสังโรจิตอาจจะตัวใหญ่อยู่แม่บ้านบ้าออกคนมวยสุขสบายบ้าจีบสุขมวยไอ้ขโมยมอไปค้างน้ำไว้ได้ขยมมอปีรอดกันได้ตะเข็ดขยมช่วยรับที่หาไอ้ชีสมาชิกคณะปะสังครูชีดได้ชีเนี่ยกอมโตรธรรมดาธรรมดาได้ยืมมือคืนทางคณะปะสังครูชีดคือชีคณะปะมวยดันล้อหากชีปูรอดต่างออกเนี้ยกวนนะแต่ยกจำนับร้อมแต่จับร้อมในคณะปะสังครูชีดปีเขาปีพรุ่งคณะปะสังครูชีดคือคณะปะมวยมันยกมาทวีจิตรังหายมีนสังคมปนาได้ทางคณะปะสังครูชีดหนึ่งไอ้เงือบลางเวงบานบรรทัวปีการรุมเลียระบบตลาดการกุมพูลในระบบโลกนิยมไทยฮุนไซนี่สำหรับลูกยมโยเคินยมโยเคินทางประเทศปอร์ตันอ๋อควรนะแต่เงือบโชว์หลังประธานเงือบโชว์เหมือนแมนทายึงนอกเคลียร์ต่างออกเคลียร์เธอมหาปฏิกรรมไอ้เปลี่ยนเปลี่ยนเตยยังจำเมื่อปีอันตรายเชียดซันมาสตูอันตรายเชียดเกี่ยวกับตรอคังกระดาษประชังอันนั้นจำยังเงือบโชว์เงือบโชว์นั่งเหมือนแม้ท่าโดยระเบียท่าครองจัดเยอะคือความตรอกระดาษประสบโรเชียดแบบมวยกดแล้วอุติหอยมเยี่ยมปีเก่าอุติหอมวยกระดาษปะเบียนชราในขนมสกมายมาสั้นเจ๊กเกอไอ้รุมเล็กกระดาษปะประชังต่อทมมวยมันกระดาษปะเซ็งเซ็งเจ๊กกเกอไอ้รุมเล็กมันได้เพราะเกยโยเคยทากระนาปะประชังสกุลเจี๊ยดคือชนะหลังชนะปีปอนด์แบบใบนี้จังไห้การโยเคยบอกย่อมเรียนแบบปนังขอบคุณมาอีเมลเบียเชียบันต่อจะเตี้ยได้ขยมบาทเสกบนดัดโสมจูนปอร์เมียนบรรจบลูกฮุนแซนบานจมอ้อเอาชาโรอันเร็จมาดองให้มาดองเทียธาลูกนึงมันควอลจมปัวกาปรเมียนกัดจมน้อยปีกังปุเจนุลอยองกามันไม่รถทาพิบาได้คลอเมือปีการในยุทธสังกุมอยู่คืนธาตู่จองเหมือนจ้องกากัดจมน้อยนี้เวียนหนึ่งปะปัวคลั่งตะดอดำนากาหนึ่งกูรยบายมวยจมนุนได้รถทาพิบาเติงไปเลยจมน้อยบอร์เตโดยเชียชาโรอันเร็จนึ่งปฏิเสธติดติดในขณะระยะเปลี่ยนตายประมาณไงจงกลายเปลี่ยนดาคณาปาสังกูเจตระบาลตุลาการกัมพูสมัยอรุณเลเจ้าหน่อยบัตรประกาศตะวันุโลหงแสนกาติดไทยตีดับประมวลวิจกาบานไทยดื้อดองทากัมพูชีปุ่มมีเนตตู้นโยบายเต๋กปันตาเมียนตาเนี่ยนโยบายจบด้วยประมาณตอนตายปนนอโลบันต่อทากัมพูชีปุ่มมีวิบัตินโยบายนามวยลอยปลุกปีปรอดตูตื่อไอ้บุ๋มเป็นกลางเงี้ยจิตปลอกได้ระบบปุ๊กเก้โดยจิตธรรมดาไทยในขนมปิธีจูบสนสนาจิมวยกรรมกรอยู่จิตประมาณปรามปอนเนี่ยในกอบปิกาปิทายตีดับประมวลวิจิกาอัตยตะกามาพิบาขมายกระหอมนังชีบบรอหังซามือรูปนี้ในเย่กบเรียมประโลยธาประสันบาลูกบานดังจิมุนอมปีพานการบอกนาฟาสังกูจิตในขนมกาปนปองประดูรมรมรถาพิบาตามระยะรูปพิบปฏิบัติปอนุลูกนังบัญชีเอากรมระบอลูกสำหรับกรมประชังแต่งอนุจาวต่างวิปุกิดักนอนปูปาตกรรมในกราวกาบชาชามปีปอนับใบในพรมเป็นนุมมาเลโลหิตแสนมหาธาลูกเติบแต่ตัวบานปวนเมียนธากรมเนปช้างบานกับนัดยกไทยตีมาภัยประมุ่นขายธนูชนามปีปอนระบายจิตไทยไฟปลอดพดูรุมล้มปลอดทาปีบารบอลลูกโลหิตแสนทลายขนงธนาเกียรติยุรมไรธาลูกสายนะได้ลูกเหมือนบานสำหรับเนตแดงนุอ
លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយកខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាលាយខ្ញុំបាទហេងសកលខ្ញុំបាទសេចបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា